Sốm chu nơ đường Pro mạch Pro mòn Mày cần tiền tế vận Mà chắc đâm bọn chương prey Nâng mày cần tiền chân tiền ràng xây Mày chắc phân nông con trai Thu lập chia Sông xa sở lạnh khỉa bắt đầu phân ảnh Tế vận chia sở hợp bảo Bốc nâng chân tiền ràng xây Còi bị bàn tiền chọc dụt đất sở hài Kê có một thoại bông cung liệt cử Tớ đâm bọn chương prey vinh Đôi xa nha thà Nâng nôm ở bốc mô sở lạnh đăng đăng sở phôn chân tiền ràng xây Thu chia bắt đầu ប៉ុន្តែមិនដោយពាក្យសន្យាទេវិនត្រូវឪពុកបង្ខំឲ្យរៀបការជាមួយសូរិយាដោយមិនអាចប្រកែកបានទេវិនក៏រៀបការចោលចន្ទ្រារាំងសីក្បត់ពាក្យសម្បត្តិធ្វើឲ្យនាងខូចកិត្តិយសនិងឈឺចិត្តយ៉ាងខ្លាំងហើយក៏ផ្នែកការតាក់ទងគ្នារវាងតំបន់ទាំងពីរដោយសន្យាមិនប៉ះពាល់ឬរំលោភដល់សេចក្តីសុខក្នុងតំបន់ បើតំបន់ណាក្បត់សន្យាត្រូវសងដោយជីវិតអស់រយៈពេលជាង10ឆ្នាំក្រោយមកកុមារាទេវងដែលជាកូនប្រុសរបស់ទេវិននិងនាងសូរិយាមានមហិទ្ធិឫទ្ធិអាចលើកព្រួញប្រាក់ទេវតាដែលជាវត្ថុស័ក្តិសិទ្ធិមានទម្ងន់មហិមា គេបានលួចបាញ់ព្រួញបីផ្លែលេងបណ្ដាលឲ្យធ្លាក់ទៅលើទឹកដីភ្នំកន្ត្រៃបាក់រលំចិត្តដីតម្កល់ធាតុបបពៈបរោះចន្ទ្រារាំងសីទៀមទាយកជីវិតកុមារាទេវងដើម្បីសងបំណុលនេះទេវិននិងភរិយាបានសុំទឹកឱកាសឲ្យពួកគេធ្វើបុណ្យ កំណាតដោយកូនសិនមេកន្ទ្រីងភ្នំកន្ត្រៃយល់ព្រមប៉ុន្តែនាងបានឲ្យទេវងលេបថ្នាំកុលិកាដើម្បីគេបាត់បង់ដែលជាកំឡាំងដោយសេចក្តីអាណិតស្រឡាញ់កូនទេវិនបាននាំប្រពន្ធកូនប្អូនថ្លៃប្រុសនិងទីប្រឹក្សាម្នាក់រត់ផ្ទះខ្លួនដោយបន្សល់ទុកនៅលិខិតសុំទោស នឹងប្រកល់តំបន់ជើងព្រៃឲ្យចន្ទ្រារាំងសីគ្រប់គ្រងដើម្បីបដូរជីវិតកូនប្រុសចន្ទ្រារាំងសីបានតាមសម្លាប់ពួកគេបណ្ដាលឲ្យលោកទីប្រឹក្សាស្លាប់នាងសូរិយាបានបន់ស្រន់សុំទេវតារក្សាព្រៃ ជួយឪពុកគេឆ្លងផុតពីគ្រោះថ្នាក់នេះដោយសន្យាកសក់ថ្វាយភ្លាមនោះមេក៏រកភ្លៀងក្រុមមេកន្ទ្រានចន្ទ្រារាំងសីបានត្រឡប់ទៅបន្ទាយវិញគ្រូសាររបស់ទេវិនបានទៅរស់នៅក្នុងភូមិមួយលាក់ឈ្មោះលាក់ប្រវត្តិប៉ុន្តែសូរិយាមិនបានកសក់លាបំណន់ទេ ចន្ទ្រារាំងសីមានបំណងសង់បន្ទាយមួយចន្លោះតំបន់ទាំងពីរសម្តេចព្រះគ្រូបានឲ្យយោបល់ថាត្រូវយកប្រមាត់ក្មេងប្រុស 500 នាក់មកបូជាថ្វាយព្រះពិស្ណុកាដើម្បីចាក់គ្រឹះបន្ទាយរឹងមាំហើយកេណ្ឌប្រជាជនមកសង់បន្ទាយចន្ទ្រារាំងសីបានទទួលយកយោបល់នេះហើយចែកកម្លាំងទាហានជាពីរក្រុម គឺក្រុមទី1ជាក្រុមប្រមាថប្រម៉ង់ដែលចាប់ក្មេងប្រុសទុកវះយកប្រមាថហើយក្រុមទី2ជាក្រុមដើរកេនប្រជាជនមកធ្វើបន្ទាយពួកគេបានតាមចាប់ក្មេងប្រុសជាច្រើនអ្នកមានបរិមាណអ្នកមានពុកមាត់ស្រមៅបានចាញ់មុខជួយរំដោះក្មេងៗមួយចំនួនពីក្រុមប្រមាថប្រម៉ង់ ចន្ទ្រារាំងសីបានចាញ់មុខប្រយុទ្ធជាមួយបរិសពុកមាត់ស្រមៅតែត្រូវចាញ់ដៃនាងមានបំណងយកអ្នកខ្លាំងនេះជាអង្គរៈទើបឲ្យសេនាស៊ើបប្រវត្តិគាត់ក្រោយពីដឹងថាបរិសនោះជាទេវិនហើយពុកមាត់ស្រមៅនោះជាមហិទ្ធិឫទ្ធិដែលជួយឲ្យគេមានកម្លាំងខ្លាំងនាងបាននាត់ជួបទេវិនហើយព្យាយាមអង្វរឲ្យគាត់បរិសនៅជាមួយ
Pruh niang nơi tay xa lanh cột chì khlang tay tê vinh bụng prom. Ngày cởi một chăn tri riêng xây chắp bàn tê vùng tê vinh bàn một chút xong dỗ con pruh vinh tại bài chì trời niang đạ môn xa này. Ôi kê vùng vinh plik prapun plik con hai co bụng mọt chào tiệp hòn. សូរិយាត្រូវក្រុមមេកន្ទ្រៀងចាប់យកទៅប្រើឲ្យវាថ្មនិង Paun thalai robot te vun ka tra ki chap da kuk dai. Kuat ban lu yurut pi kuk hai te chui rum doh te vun khanong thangai bo chia yang. Te vun pranyap te chui kmeng kmeng nang kon hai oi paun thalai te ken pa chia chun oi mo rum khan pi thi bo chia yang. Tai chi a ko sol. Tê vân tư mình tuân bê tê con pro nâng mình mẹ tiết sở rộp pram rồi nhé. Tao kì vẻ dụ pro mát sạp bò. Bởi chì chuẩn bán mộ hôm bọt cân lành bị thị. Hai tê vân nâng chăn tri răng xây bán bởi dụt khní sạp rô. Tại tê vân trái chanh. Chăn tri răng xây mình đạch chất xâm lập xong xa tê. Bởi tê vân thu lọp bán chui xong cổ chư vật niềng ca nơ hát riêng chì mùi khní. Đôi ở sân khâm nâng xin này hà. Chăn tri răng xây có lút cho phương bố chê dành sạp bạch bóng chư vật tử. Trời cổ rụp biệt sạch chạc. Công ngục ngôn nâng xin này ha. Công thuở nhạc đất tây rung tục bố ta công nông tỏa khá luôn. Môn nâng chư lửa vây mùi trời bị chà ra nai bàn lọt lọn.